ជៀបសួរអ៊ំចាជៀបសួរអនុញ្ញាតសូមស្គាល់ឈ្មោះនិងទីតាំងអ៊ំផងខ្ញុំឈ្មោះខុនផាតចានៅនេះហៅភូមិឃុំអីដែរអ៊ំភូមិកោកឃុំព្រៃស្លឹកស្រុកពេរាំងពេរាំងខេត្តព្រៃវែងព្រៃវែងណាចាហើយសម្រាប់អ៊ំផ្ទាល់អាយុប៉ុន្មានដែរ64ឆ្នាំចាចាហើយមុននឹងអ៊ំប្រើប្រាស់ជាមួយនឹងផលិតផលវាហូបនេះអ៊ំមានបញ្ហាអីខ្លះដែរជង្គង់នឹងឈឺហើមហើមជង្គង់ហើមលើនឹងហើមជង្គង់ព្រោះយើងចិត្តតែបានលៀបងងកលាលៀបអីទៅវាបានស្វិតប៉ុន្តែវានៅឈឺវានៅឈឺចាពេលដែលឈឺនឹងឈឺមួយចាហៀងនឹងក៏ឈឺទាំងសងខាងអ៊ំឈឺមួយចាហៀងនឹងខ្លាំងអាខ្នេះវាឈឺដែរយើងខ្លាំងប្រើខាងហ្នឹងទៅវាឈឺដែរបើតិចមិនអីនេះឯងចាចុះជង្គង់វាសុកសុកឈឺឬក៏ឈឺដោយសារយើងដួលយើងអីដបងដួលយើងដួលហ៎សាដួលសាអីដួលចាចុះពេលដែលវាចាប់ដើមឈឺវាចាប់ដើមហើមហ្មងមែនអ៊ំតែឈឺហើមហើយអូហើមតែពេលហ្នឹងចុកខ្លាំងទេតែឈឺចុកអាកន្លែងហើមចុកចុកកន្លែងហើមទៀតទៅចុកណែនចាចុះពេលយើងដើរអីប្រវាក់ទេអ៊ំដើរឈឺតើដើររៀងយូរបន្តិចទៅលែងសូវអីទៅចុះពីក្រែត្បូងហ្នឹងតោះទប់ត្បូងត្បូងត្បូងដើរពិបាកអង្គុយអីបាត់ជើងអាកើតទេចុះពេលធ្វើចលនាដើរអីមានលឺសលេងទេនៅជង្គង់លឺក្រិចក្រប់ក្រិចក្រប់អូអានឹងខ្វះទឹកសលាក់អូតានេះលន់ណាស់ចាតាលៀកវាហើមហីចាចាចុះមានធ្វើទុកអីទៀតទេចកេះអីមានឈើទុកទេចកេះវាឈឺដែរបើវាបន្តិចតួដូចជង្គង់នឹងពេកជង្គង់ឈឺខ្លាំងហ្មងជង្គង់ខ្លាំងដេញបានដែរនោះប្រែព្រួលប្រែព្រួលពេលយប់ឡើងសម្រាប់អត់លក់ទេម្រាំនឹងលក់ម្ដងតិចផ្អៀងតិចអីខណ្ណាតិចខណ្ណោរាប់បានលក់ចាហើយពេលដែលចាប់ដើមឈូចង្គង់ប្រហែលខែហើយអូនអេយូរហើយមួយឆ្នាំហើយមួយឆ្នាំមួយឆ្នាំហើយរយៈពេលមួយឆ្នាំនេះធ្លាប់បានទៅព្យាបាលកន្លែងណាទេអត់ដែរទេដែរសោះលេបអីក៏អត់ដែរអត់ដែរអត់ដែរព្រោះអីសោះណោះអត់ចាហើយចុះពេលចាប់ដើមមានបញ្ហាចង្គង់នឹងឡើងមានដូចជាលើសជាតិអាស៊ីតក្កែពោះវិញអីមានទេអូនខ្ញុំដែរលើកផលិតផងអូដែរបានទៅផលិតណោះអត់អូខេបែរបានទៅផលិតអីចាអញ្ចឹងដល់ឈឺជង្គង់ឈឺដល់ឈឺជង្គង់ហ្នឹងមកអញ្ចឹងសរុបបញ្ហារបស់អ៊ំមកគឺឈឺជង្គង់ខ្លាំងហើយចាប់ដើមហើមចាប់ដើមហើមចាហើយចុះក្រោយពេលដែរប្រើប្រាស់ជាមួយនឹងផលិតផលវាហូបហ្នឹងបានធូរបញ្ហាអីខ្លះដែរបានធូរបានលើកជើងបានអីយ៉ាងបានដែរជើងធ្វើចលនាបានបានប៉ុន្តែវាគ្រាន់នៅលើក្របក្រិចក្របហ្នឹងណាវាអត់ទាន់បាត់ចាប់ដើមប្រើអស់ប្រហែលក្របចាប់ដើមបានធូរអស់មកប្រទេសអស់មកប្រទេសមកប្រទេសទៅដោយរៀងស្រួលរៀងស្រួលជាងមុនចុះហើមឯងមានស្រកមានអីទេអាហើមហ្នឹងវាបាត់ហើមហ្នឹងបាត់ហ្មងហ្នឹងហើយបាត់ហើមទៅវាលែងឈឺដែរមិនមកឈឺកលៀតកលៀតខាងនេះវិញអញ្ចឹងនៅឈឺតិចតួចណោះចាចាហើយហ្នឹងវាលែងអីហើយក្នុងឈឺហ្នឹងតាមហ្នឹងវិញចាចាអញ្ចឹងការហើមការឈឺជង្គង់អីក៏វាបាត់វាបាត់ហើយក៏ថានៅតិចតួចណ៎វានៅតិចតួចចាហើយឥឡូវហ្នឹងប្រើអស់ប្រហែលប្រទេសដែរហើយចិត្តអស់ហើយនៅ4គ្រាប់ទៀតទេអញ្ចឹងមកប្រអប់ហ្នឹងនៅសល់4គ្រាប់ទៀតចាមិនលៀបមិនផោយមួយគ្រាប់នៅ4ការប្រើប្រាស់អស់រយៈពេលចិត្តមកប្រអប់ហ្នឹងក្នុងខ្លួនហ្នឹងបានស្រួលប្រហែលភាគរយដែរក្នុងខ្លួនហ្នឹងមានអីប្រហែលជាប្រហែលភាគរយដែរអ៊ំជង្គង់ហ្នឹងណាជង្គង់ហ្នឹងប្រហែល 50% 50%ហើយហ្នឹងហើយចាហើយសង្ឃឹមថាប្រើវាហូបជា 100% អត់មិនតត់ដឹងទេបើតត់ថែមទៀតថែមទៀតបានជាទៀតបានជាដាច់ហ៎ហើយតើទៅនឹងវាជួយទៅលើជង្គង់ហើយការកេងកាអីស្រួលធម្មតាវិញកេងមានឲ្យលក់ស្រួលហ៎ស្រួលធម្មតាដាក់លក់ហ្នឹងហើយចុះបាតជើងបាតដៃមានក្តៅមានអីទេនេះក្តៅបាតជើងក្តៅបាតជើងដែរហ្នឹងហើយ
អូថ្ងៃនេះក្តៅបាត់ជើងចាចុះពេលប្រសាដំបងមានធ្វើទុកអត់ទេម្ដងអត់ស្អីទេលិបមកគ្រាប់ចាពួកម្ដាយខ្ញុំថាដាក់ព្រឹកល្ងាចទៅដាក់ល្ងាចអត់ស្រួលវិញទេចាលិបទៅមកគ្រាប់វិញទៅដាក់មកគ្រាប់ទៀតដូចធីងធងមកហ្មងអត់ស្រួលទេបេចុះមានចង់បោះបងទេពេលដំបងចង់ជាចង់បន្តទៀតហ្មងចង់បន្តចាមិនលិបឲ្យអស់ចាំដើមអស់ប្រហែលគ្រាប់លែងធ្វើទុកអមជើងហ្នឹងហើយចាជើងជើងហ្នឹងអស់ពីប្រទេសហ្នឹងទៅប៉ុនវានៅតែខាងខាងហ្នឹងអាក្នុងបាត់ជើងគេងឯងហ្នឹងវាបានទៅសំសិលទៅអីហ្នឹងបាត់ជើងទៅបានបើមុនទៅសំសិលបាត់កើតឯងបោះទៅមុខហ៎ក៏បាក់បាក់អញ្ចឹងអស់តែពីប្រទេសលែងមានការធ្វើទុកហើយចាប់ដើមស្រួលខ្លួនទៅហ្មងហើយសុវ័យចិត្តទេពេលដែលចាប់ដើមរៀងស្រួលខ្លួនបាយមានកម្លាំងដល់បាត់ជើងហ្នឹងបាត់ធូរទៅមានកម្លាំងនោះពោះកំពុងឈឺធ្វើអីក៏កើតដែរអត់សង្ឃឹមហ្មងពេលហ្នឹងចាអត់សង្ឃឹមហ្នឹងថាចង្គង់ថាជីបដ ாய் នងគាត់គេថាម៉េចកុំទៅប៉ែតស្រលហើយប៉ែតណាទេចាទូលខេនគេយកឆ្នាំហ្នឹងមកយកឆ្នាំហ្នឹងលេបហើយចឹងចឹងពេលឃើញវាហូបដំបងប្រើទៅគេថាប្រើទៅជាទេដំបងប្រើក្នុងចិត្តខ្លួនឯងមិនដែលប្រើឆ្នាំឯណាសោះម្ដងហ្នឹងដាក់ឆ្នាំហ្នឹងដឹងអបាត់ហើយអញមិនដែលប្រើឯណាសោះចាចឹងសុវ័យចិត្តខ្លាំងណាសុវ័យចាហើយសម្រាប់អ៊ំផ្ទាល់មានពាក្យពេចន៍អីផ្ដាំទៅកាន់បងប្អូនឬជាលោកតាលោកយាយដែលគាត់មានបញ្ហាសាឡាដោយអ៊ំដែរមានពាក្យផ្ដាំផ្ញើឲ្យលេបឆ្នាំអីគេលីហូបលីហូបនឹងទៅបាត់ឈឺសាឡាជើងសាឡាដៃហើយខ្ញុំលេបបាត់ហើយចាចាលេបដំបងធូរថែមទៀតទៅអរគុណច្រើនអ៊ំចា